សោមក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីកត្តភិយផ្ទះថ្មីរបស់ប្អូនធេរាសាងសងចិត្តរួចហើយដែលជាជំនួយរបស់អ្នកស្រីត្រីដាណាពេលឃើញផ្ទះឡើងបានប៉ុននេះក៏អ្នកស្រីត្រីដាណានិយាយថាចាចង់នឹងថាតើអ្នកស្រីត្រីដាណានិយាយបែបណានោះឲ្យលឺយើងតាមបានព័ត៌មានលម្អិតទាំងអស់គ្នា មុននេះបន្តិចបើយងតាមកញ្ញានៃ Facebook របស់អ្នកស្រីត្រីដាណាបានស៊ើចសេរីបរបប្រាប់ឲ្យដឹងថាចាត់រួចរាល់ហើយផ្ទះថ្មីជូនគ្រូសាស្ត្រប្អូនធេរាដែលតស៊ូចូលរួមប្រកួតជាមួយកងចាស់មានកេសួរខ្ញុំថាជួយកែរលដងរើសមនុស្សអ่อนជួយក្មេងឬចាស់ជួយបានប៉ុន្មានអ្នកហើយខ្ញុំថាមិនរើសទេ អោយតែលំបាក់ពុតប្រាកដហើយមានការតស៊ូក្នុងជីវិតរហូតមកដល់ពេលនេះខ្ញុំក៏មិនដឹងថាជួយបានប៉ុន្មានអ្នកដែរហើយព្រោះមិនដាល់សរុបមិនដាល់យកមកគិតឡើងវិញសំខាន់ជាការពេញចិត្តធ្វើដោយមិនគិតថាបានអ្វីតបស្នងមកវិញរាល់ដងអោយតែខ្ញុំជួយគេហើយគេញុយញឹមគេសន្យាថាមិនបាក់ទឹកចិត្ត នោះហើយជាអ្វីដែលខ្ញុំចង់បានសូមអរគុណដល់កាកបាតក្រហមអញ្ញាធរគ្រប់លំដាប់ថ្នាក់ដែលយកចិត្តទុកដាក់ជួយប្រជាពលរដ្ឋយើងត្រូវរួមគ្នាផ្ដាល់កម្លាំងចិត្តនឹងការគ្រប់តើប្រជាជនអាចរួចផុតពីការលំបាចានេះគឺជាសាររបស់អ្នកស្រីត្រីដាណាបង្ហាញអំពីទស្សនៈផ្ទះរបស់បពួនធេរាដែលអ្នកស្រីផ្ដាល់ជំនួយសាងសង់ថ្មីជុន យើងឃើញថាចិត្តរួចរាល់ដែរហើយมันយូទេប្អូនធិរាននឹងទទួលបានផ្ទះថ្មីរស់នៅនឹងគេហើយអ្នកស្រីត្រីដាណាគឺជាមនុស្សម្នាក់ដែលជួយគេហើយមិនគិតពីការតបស្នងអ oi តែជួយគេហើយគេញញឹមដាក់ហើយពោលពាក្យថាมันបាក់ទឹកចិត្តនោះគឺជាអ្វីដែលអ្នកស្រីចង់បានហើយពិតជាមិនសសើមិនបានចាហើយតាកតុងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះ ឥឡូវយើងងាកមុខតាមដានព័ត៌មានជាបន្តទៀតដែលតកតងទៅនឹងអញនោះក្រោយបានជួបប្អូនស្រីនីតហើយស្រាប់តែកញ្ញានីឡានិយាយបែបនេះថាចាថាតើនីឡាបាននិយាយបែបណាចំពោះប្អូនស្រីនីតឥឡូវយើងតាមដានរឿងលំអត់ទាំងអស់គ្នាមួយរយៈចុងក្រោយនេះជឿជាក់ថាប្រិមឹករលគ្នាក្នុងបណ្ដាញសង្គមច្បាស់ជាបានស្គាល់និងជ្រាបពីប្អូនស្រីម្នាក់ រស់នៅក្នុងខេត្តមណ្ឌលគិរីដែលមានឈ្មោះថាយ៉ងស្រីនិញត្រូវបានផ្ទូការអាណិតអាសូរចំពោះនាងគ្រប់គ្នាបន្ទော်ពីមានក្តីស្រមៃចង់ក្លាយជាអ្នកគ្រូបង្រៀននិងជាអ្នកចម្រៀងដ៏ល្បីមកទល់ពេលនេះកុមារីរូបនេះទទួលបានឱកាសដ៏ពិសេសដោយបាននៃពាកមីហៅថនខ្សែភិបជនមួយព្រមទាំងទទួលបានការងារថតសម្អាងការថែមទៀតផង យ៉ាងណាមិញថ្មីថ្មីនេះបងអូនស្រីរូបនេះបានធ្វើឲ្យមហាជនទាំងអស់ផ្ទុសការអាណិតអាសូរជាថ្មីតាមរយៈវីដេអូមួយដែលមានវត្តមានរូបនាងនិងអ្នកម្ដាយរៀបរាប់ទុកសោកក្នុងជីវិតជាចរើនដែលបានជួបប្រទេសទាំងទឹកភ្នែកក្នុងនោះដែរក្មីស្រីរូបនេះបន្ថែមថាពេលខ្លះជីវិតរូបនាងនិងគ្រូសារោគអាហារហូបមិនចង់បាននៅពេលដែលលក់ចេកឆាំមិនដាច់ ដែលជាម <si ូលហេតុធ្វើឲ្យអ្នករាល់គ្នានៅទីនោះទាំងពិធីកោពិធីការនេះជាពិសេសអ្នកម្ដាយរូបនាងកដុកកដួលខ្លាំងຕົកទឹកភ្នែកមិនបានគ្រប់គ្នាបន្ថែមពីនេះជឿជាក់ថាក្រោយពីបានទស្សនាវីដេអូនេះហើយទស្សនិកជនរាល់គ្នានឹងកាន់តែអាណិតអាសូរនិងសរសើរដល់ការតស៊ូដែលរូបនាងមានជាមិនខាននិងជូនពរឲ្យបងអូនស្រីជួបភាពចុកចៃស្រំរាយក្តីសុភមឆាប់ឆាំ ដោយឡែកការពីម្សិលមិញលីពេកមីបានឡាយវីដេអូឲ្យប្អូនស្រីរៀបរាប់រឿងរ៉ាវមួយចំនួនពេលនាងមកដល់ភ្នំពេញស្រាប់តែនីឡាបានចូលខមមិនថាចាំស្អែកចែកតែញអីឲ្យញ៉ាំដោយការនិយាយមែនដោយនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2020នីឡាបានទៅជួបប្អូនស្រីហើយក៏បានយកសំលៀកបំពាក់មួយចំនួនជូនដល់ប្អូនស្រី ដោយភ្ជាប់ផ្សារបង្ហាញអត្តចរិតពិតរបស់ស្រីនីថាបានជួបហើយគូអោយស្រឡាញ់ណាស់អូនស្រីក្រូចឃើញរូបភាពនេះក៏ធ្វើអោយមហាជនជាច្រើន Like Comment និង Share ជាហូរហែផងដែរចាប្អូនស្រីនីតទទួលបានការស្រឡាញ់អាណិតពីសំណាក់មហាជនយើងជាច្រើនក្នុងនោះដែរប្អូនស្រីក៏បានទទួលការងាយថតសំអាងការចំនួន200មកហើយ ហើយក៏នៅមានឱកាសកាងារជាច្រើនទៀតដែលកំពុងតែរង់ចាំប្អូនសង្ឃឹមថាប្អូននឹងជោគជ័យនៅក្នុងជីវិតសម្រាប់ក្តីស្រមៃរបស់ខ្លួនជាស្ដែងនីឡាដែលជាតារាកំ pl ៃមួយរូបដ៏ល្បីក៏បានជួបនៅប្អូនស្រីហើយក៏បានយកនៅសម្ភារបំភៈមួយចំនួនផ្ដល់ជូនប្អូនស្រីហើយក៏បានប្រាប់អំពីអតីតចរិតពិតរបស់ប្អូនស្រីថាគឺជាមនុស្សដែលគួរឲ្យស្រឡាញ់ គឺជាច្រើនអ្នកមកហើយពេលដែលបានជួបបងស្រីនិតថាបែបនេះគ្រប់គ្នាចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា